នៅកន្លែងមួយវាដល់អាកន្លែងអរៈទឹកហ្នឹងអញ្ចឹងទៅព្រះពោធិសត្វក៏ឲ្យចន្ទកុមារហ្នឹងទៅដងទឹកហ្នឹងក៏មិនបានពិចារណាចុះទៅអនុចាប់ចាប់ទៅប៉ុន្តែមានលក្ខណ្ឌដែរថាបើប្រាប់ទេវធម៌ដល់យើងយើងលែងបានព្រោះចង់ដឹងណាវាភ្លេចទៅដល់ទៅចន្ទកុមារហ្នឹងមិនបានរៀនទេវធម៌អីពីណាមកផងភ័យផងអីចឹងទៅក៏ឆ្លើយប្រាប់ថាព្រះអាទិត្យប្រចាំទេវធម៌ហ្នឹងមែនយើងស្ដាប់មកមែនព្រះអាទិត្យប្រចាំអញ្ចឹងចាប់យកទៅលាក់ទុកដោយរិទ្ធរបស់ខ្លួនទៅបាត់យូរពេកឲ្យសុរិយកុមារទៅទៀតសួររស់ទេវធម៌ឯណោះចាប់បានប្រាប់ថាលេខកើតជើងត្បូងទើស9ហ្នឹងឯទេវធម៌យេថាទៅណាក្រែងលុយឯណោះជឿយើងក៏មិនដឹងដែរអញ្ចឹងទៅមែនមែនឯណោះស្ដាប់ទៅដឹងថាមិនមែនអញ្ចឹងហ្មងទៅហ្នឹងឯងពីព្រោះធ្លាប់ស្ដាប់ធ្លាប់ដឹងមកបើភ្លេចទៅដល់ទៅអញ្ចឹងព្រះបរមពុរិស័ទបាទប្អូនក៏ដើរទៅដល់ស្រះហ្នឹងឃើញតែដានជើងចុះអត់មានឃើញដានជើងឡើងអញ្ចឹងក៏ដឹងថាមានណាអន្តរាយហើយអញ្ចឹងព្រះអង្គមិនចុះទៅទេនឹងដោយការពិចារណាអញ្ចឹងព្រះពុទ្ធិស័ព្ទទេព្រះអង្គមិនធ្វើអីដោយអត់ពិចារណាទេមើលដឹងរឿងអញ្ចឹងអត់ចុះទៅហើយបានអរៈទឹកយៈហ្នឹងនិមិត្តជាបរោះម្នាក់មកលួងលោមអីមិនក៏មិនចុះទៅងូតទៅអីមើលទៅវាគួរចង់ចុះទៅងូតស្រេកអីអីហ្នឹងគឺថាទឹកថ្លាស្អាតកំពុងចុះទៅអត់មានភក់ពពិចប្របាច់ទេដីខ្សាច់គឺថាស្រួលជើងស្រួលកាយហ្នឹងទៅហ្មងចឹងតែព្រះរំពុរិស័ទមើលទៅដឹងថាមិនមនុស្សទៀតហ្នឹងឯងដល់ដឹងចឹងសួរថាណឯងយៈអីឯណោះអត់ហ៊ានកុហកអីទៅសួរមកចឹងហើយក៏ប្រាប់ថាខ្ញុំជាយៈចឹងទៅចឹងណឯងចាប់ប្អូនយើងទាំងពីរទៅចាប់មែនចាប់នឹងយ៉ាងម៉េចហើយថាមិនតាន់បរិភោគទេទុកសិនចឹងមានលក្ខខណ្ឌអីដែលអាចលេងវិញបានថាបើដឹងទេវធัวគឺខ្ញុំព្រះអង្គលេងវិញចឹងទៅហើយចុះព្រះអង្គដឹងទេវធัวទេព្រះបរមពុទ្ធសាសនាដឹងទេវធัวចឹងសូមឲ្យសម្ដែងម្ដែងទេវធัวថាលើម្ដែងតាន់បានឯស្រេកទឹកចឹងឲ្យព្រះអង្គចុះទៅហ្នឹងហើយស្រង់ទឹកសោយទឹកអីស្រួលបួលឡើងមកអីអាហ្នឹងគឺអនុញ្ញាតអត់អីទេណាហើយក៏សុំឲ្យសម្ដែងព្រះអង្គក៏ឲ្យរៀបអាសនៈអីឲ្យស្រួលបួលសម្ដែងហ្នឹងដល់ចឹងព្រះបរមពុរិស័ទក៏សម្ដែងទៅហេរិអោតប្បសម្បន្នាសព្ពធម្មសម័យតាសន្តោសពរិសាលោកេទេវៈធម្មេតេវជិរេប៉ុណ្ណឹងចឹងស្ដាប់ទៅអូមែនហើយហ្នឹងនឹកឃើញហ្មងចឹងដល់ចាំមកកន្លែងត្រូវគឺនឹកឃើញហ្មងហ្នឹងឯងគឺប្រកាសហិរិអោតបៈហិរិខ្មាស់ពើមបាបអោតបៈខ្លាចបាបធัวពីរហ្នឹងហៅថាទេវធัวចឹងហិរិអោតៈទៅណាហិរិអោតប្បសម្បន្នាដែលបុគ្គលដែលបានដល់ព្រមទៅដោយហិរិនឹងអោតបៈហ្នឹងណាហិរិអោតប្បសម្បន្នាសុខធម្មសម័យតានឹងឯងគឺថាជាសកធัวធัวសទាំងផ្នែកខាងកុសលទាំងលោកយៈទាំងលោកុត្តរៈនឹងទៅតែម្ដងចឹងហ្នឹងឯងហើយអ្នកប្រាជ្ញលោកហៅហេរៈនឹងអោតបៈនឹងថាជាទេវធัวទេវធម្មាតិវជិរេនឹងឯងហេរិអោតប្បសម្បន្នាសកធម្មសម័យតាសន្តោសប្បរិសាលោកេទេវធម្មាតិវជិរេចឹងទៅក៏បូជាពធัวអបាន
បានចាំទេវធម៌ណាងឡើងវិញគឺថាសូមបូជាប្អូនមួយណានឹងឯងហើយអញ្ចឹងព្រះអង្គយកប្អូនមួយណាថាយកសុរិយៈកុមារដល់អញ្ចឹងយៈនឹងចោទថាព្រះអង្គលំអៀងហើយមិនក៏ស្រឡាញ់តែមួយចោលមួយអញ្ចឹងចោទហ្នឹងណាចោទបានពុទ្ធិស័តបកស្រាយទៅថាយើងមិនលំអៀងទេប៉ុន្តែរឿងរ៉ាវវាចែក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 ហើយដល់ពេលត្រឡប់ទៅវិញវាបាត់សុរិយៈកុមារទៅគេចោទយើងថាព្រោះហេតុតែរាជសម្បត្តិសម្លាប់សុរិយៈកុមារព្រោះរឿងរ៉ាវរឿងសុរិយៈកុមារហ្នឹងព្រោះជាបុត្ររបស់ព្រះមាតាក្រោយណាសុរិយៈកុមារហ្នឹងបើថាបាត់ប្អូនបង្កើតខ្លួនឯងវាមានអីអានេះបញ្ហាវាជាមួយសុរិយៈកុមារអញ្ចឹងតលតែសម្លាប់សុរិយៈកុមារដើម្បីរាជសម្បត្តិអាហ្នឹងគេត្រូវគេអ្នកនគរគេចោទហើយធ្វើម៉េចបានសុខអញ្ចឹងគឺយើងសុំសុរិយៈកុមារហ្នឹងឯងអាហ្នឹងគឺដល់យៈនឹងដឹងអញ្ចឹងទៅជ្រះថ្លាជ្រះថ្លានឹងព្រះអង្គជ្រះថ្លាថាព្រះអង្គវិនិច្ឆ័យលឿនលឿនហើយត្រឹមត្រូវល្អណាស់អញ្ចឹងបូជាប្អូនទាំងពីរហ្នឹងទៅណាអត់បានសម្លាប់មួយណាទេហើយក៏ទូលមានអមនុស្សនឹងឯងឲ្យរក្សាហើយរែអតបៈនឹងអីអីអញ្ចឹងទៅឲ្យមានធัวនឹងអញ្ចឹងទៅដល់ពេលវេលាក៏ត្រឡប់មកទៅក៏ប្អូនមិនព្រមសោយទេបកកមេដាអីចឹងទៅព្រះបរមពុរិស័ទក៏សោយរាជសម្បត្តិនឹងទៅនឹងឯងព្រះអង្គទ្រង់សម្ដែងបជាដករឿងរ៉ាវហ្នឹងឲ្យភិក្ខុហ្នឹងថាអ្នកឯងពីមុនហ្នឹងជាអរៈទឹកហ្នឹងណាស្វែងរកហេរិអោតបៈណាឥឡូវនេះមិនក៏មិនរស់ហេរិអោតបៈហ្នឹងមកដោះចៃវរអីវត្តកវែងអីមុខតថាគតមុខភិក្ខុសង្ឃអីចឹងអាហ្នឹងអត់មានហេរិអោតបៈអត់ចេះអៀនខ្មាស់ហ៎ហើយមកស្រែកថាខ្ញុំប្រាថ្នាតិចហើយឥឡូវខ្ញុំប្រាថ្នាតិចឆ្លៀតតែស្បង់មួយទេនឹងអញ្ចឹងទៅបានព្រះដ៏មានពុទ្ធិថារឿងប្រាថ្នាតិចអញ្ចឹងនោះវាមិនបានបរិសុទ្ធអីទៅទេបានព្រះអង្គសម្ដែងប្រគាថាក្នុងប្រគាថាធម្មបទនឹងឯងទាំងអ្នកកិច្ចរិយាអ្នកកិច្ចរិយាអ្នកពុកមាត់ពុកចំការនោះណាណាណាជាដាហ្នឹងឯសក់ហ្នឹងអ្នកជាដាអ្នកបង្ការបាននានាសកាហើយបាននានាសកាហ្នឹងគឺអាការដែលមិនបរិភោគអាហាររួចទៅបានមិនដេកនៅលើដីអីអីហ្នឹងគឺហ្នឹងឯងនេនេសក្ការហើយបានមិនដេកនៅលើដីនឹងគឺណានេនេសក្ការហើយបានណាណាស្អីណាអាតណ្ឌិកសាយិកាហ្នឹងឯងគឺម្ដងទៀតព្រះអង្គបញ្ជាក់ថាអ្នកកិច្ចរិយាអ្នកជាដាអ្នកបង្ការនេនេសយាតណ្ឌិកសាយិការយជោជលលាំងអុកកដេកັບប្រធានញសោថេនៈណាសោថេនៈណាមច្ចាំងសោថេនៈមច្ចាំងវិតនៈកੰខੰណាអវិតនៈកੰខੰណាមកគាថានឹងគឺបានដេកថាអាការដែល
ណែអត់សពួតអាវអត់សំលៀកបំពាក់អត់អីអីទាំងអស់ហ្នឹងនឹងឯងហើយការដែលមានសក់មានជាដាអីអីទាំងអស់ហ្នឹងទុកជាដាទុកសក់មិនកោមិនកាត់អីអីហ្នឹងណាហើយដេកត្រាំភក់ត្រាំទឹកហ្នឹងហើយដេកនៅលើដីហ្នឹងនានាសកាហ្នឹងតណ្ឌិកសាយិកាគឺដេកនៅលើដីហ្នឹងហើយរយៈចោជាលាំងបលៈបលៈទៅដោយធូលីយកធូលីហ្នឹងមកលាបមកបលៈខ្លួនណារយៈចោជាលាំងហ្នឹងហើយការដែលអង្គុយចាហោងព្យាយាមដោយការអង្គុយចាហោងអុកកដេកបធានាំងណាអុកកដេកបធានាំងហ្នឹងគឺថាព្យាយាមអង្គុយចាហោងអញ្ចឹងអាហ្នឹងវាចូលនៅក្នុងរឿងធ្វើខ្លួនឯងឲ្យຕົកលំបាកអញ្ចឹងកណាទាំងអស់ហ្នឹងសរុបមកគឺបានយោអ្នកហ្នឹងឯងដែលព្រះអង្គទ្រង់សម្ដែងអ្នកតាំងពីដើមមកហ្នឹងអ្នកកិច្ចចរិយាអ្នកជាដាអ្នកបង្ការនានាសិយាតន្តិលៈសាយិកាវាកណាហ្នឹងឯងតន្តិលៈអត់មានស្អកទេតន្តិលៈសាយិកាវាហ្នឹងគឺដេកនៅនឹងដីហ្នឹងហើយពាក្យថាអ្នកហ្នឹងគឺមកបរិស័យត្រង់សោថេអ្នកនេះគឺមិនបាននៅសេចក្តីបរិសុទ្ធទេពីព្រោះអវិតនៈតាំងខាងគឺវាបុគ្គលដែលអត់បានឆ្លងឲ្យរួចផុតពីសេចក្តីសង្ស័យគឺអតនៈកាំងខាងវាអត់បានឆ្លងពីសេចក្តីសង្ស័យទេនឹងឯងអញ្ចឹងគឺអ្នកសោថេអ្នកនេះនឹងឯងអ្នកហ្នឹងគឺថាបរិស័ទទីខាងដើមមកសពគ្រប់ហ្នឹងណាទាំងអស់ហ្នឹងគឺវាចូលនៅក្នុងរឿងដែលវិខហ្នឹងដោះជាពួរចេញហ្នឹងដោះជាពួរចេញអញ្ចឹងទៅបានព្រះអង្គសម្ដែងរឿងជាទូទៅទាំងអស់ហ្នឹងអាការដែលធ្វើអញ្ចឹងថាខ្លួនឯងប្រាថ្នាតិចរហូតដល់ទៅអត់ស្លៀកដណ្ដប់អីទាំងអស់អញ្ចឹងទៅក្តីអាការដែលធ្វើរបៀបដោយថាទុកសក់ទុកជាដាមិនកោមិនកាត់សមេមសមុំសមើសមើអីសពគ្រប់អីដេកត្រាំភក់អីអីអញ្ចឹងទៅប្រឡាក់ភក់ទាំងអស់នៅតែត្រាំភក់អញ្ចឹងទៅនឹងឯងអ្នកបង្ការអ្នកហ្នឹងមកបរិស័ទតែសោថេអ្នកនេះក៏ណាហើយអាការដែលអត់បរិភោគណាអត់បរិភោគនានាសកាហ្នឹងអត់មានបរិភោគចំណីអាហារអីអីចឹងទេអត់ទៅលំបាកលហេមលហាមទៅតន្តិលៈសាយិកាវាឬក៏ដេកតែនឹងដីនឹងចឹងទៅខែរងាហ្នឹងក៏ចុះត្រាំទឹកមហាខ្យល់នៅខែក្តៅដេកឆ្អើភ្លើងចឹងទៅធ្វើឲ្យលំបាកទៅខ្លះក្តាប់ដៃមិនលាទៅក៏ចោដុសមកធ្លុះបាតដៃអីចឹងទៅគឺធ្វើខ្លួនឲ្យលំបាកទាំងអស់នឹងឯងរយៈចោជាលាំងនឹងគឺបលៈភក់បលៈធូលីអីអីពេញខ្លួនទាំងអស់ធ្វើអញ្ចឹងទៅនឹងឯងហើយព្យាយាមអង្គុយចង្ហោងរហូតអញ្ចឹងទៅនឹងឯងអុកកដេកបធានាំងនឹងទាំងអស់នឹងមិនបានដល់នៅសេចក្តីបរិសុទ្ធទេព្រោះមិនបានឆ្លងរួចពីសេចក្តីសង្ស័យនឹងឯងទាំងសោថេនៈអវិតតអវិតនៈកាំងខាងនឹង
នឹងព្រះអង្គទ្រង់បានប្រកាសសម្ដែងសេចក្តីនៃប្រកាសថានៅក្នុងតន្ត្រវៈនឹងឯងទាំងហើយនឹងឯងពុទ្ធបរិស័ទញាតិញោមសាច់ប្រុសទាំងអស់បានសិក្សាទៅនៅក្នុងសាសនានឹងសំខាន់ការដែលព្រះអង្គទ្រង់លើកយកអំពីការដែលមិនបានដល់នៅសេចក្តីបរិស័ទនឹងពីព្រោះមិនបានឆ្លងនៅសេចក្តីសង្ស័យកណាអវិតនកੰខាងនឹងអញ្ចឹងគឺក្នុងសាសនានេះដែលពុទ្ធបរិស័ទយើងចាប់យកសេចក្តីបានគឺប្រតិបត្តិឲ្យអស់សេចក្តីសង្ស័យនៅក្នុងបដិបទាបដិបទាដែលព្រះអង្គទ្រង់ប្រកាសសម្ដែងហ្នឹងវាសំខាន់មជ្ឈិមបដិបទាហ្នឹងដែលប្រព្រឹត្តទៅដោយសិលសមាធិបញ្ញាដែលព្រះអង្គទ្រង់បានរៀបចំស្ថាបនាឲ្យមានជាភិក្ខុសង្ឃនេះភិក្ខុសាមណេរហ្នឹងហើយប្រតិបត្តិទៅក្នុងធម៌ក្នុងវិន័យដែលព្រះអង្គទ្រង់ប្រកាសសម្ដែងមកហ្នឹងទាំងអស់នឹងឯងទាំងដែលប្រព្រឹត្តទៅដើម្បីឲ្យរួចផុតពីសេចក្តីសង្ស័យបានដល់នៅសេចក្តីបរិសុទ្ធអត់មានត្រូវតែធ្វើអ្វីអ្វីផ្សេងក្រៅពីនឹងទេអញ្ចឹងសូមអនុមោទនាទាំងកណ្ដាលចេញបងសូមមកក្រាបថ្វាយមង្គលមស្ការញពោះគុណប្រតនត្រ័យដោយសេចក្តីគោរពកោតក្រែងខ្ញុំរកណាសូមក្រាបថ្វាយបង្គំមកសការលំចាស់គ្រូបជាតិការវត្តធម្មវិន័យព្រមទាំងគុណចាស់គ្រប់ព្រះអង្គទាំងអស់ទាំងដែលគង់ប្រថាប់នៅក្នុងទីនេះសូមក្រាបថ្វាយបង្គំលំចាស់គ្រូព្រះបញ្ញាបច្ចោតតោទេបញ្ញាដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំពលគ្រូពលដិតជាម្ចាស់ដោយសេចក្តីគោរពកោតក្រែងគោរពពលលោកតាព្រះតាចារ្យលោកធម្មចារ្យគ្រប់រូបគ្រប់ញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងដោយសេចក្តីជ្រះថ្លាឥឡូវនេះក៏ពេលវេលាព្រះពិរុណក៏កំពុងតែណាបង្អុលមកយ៉ាងខ្លាំងនៅមេវត្តធម្មវិន័យនេះកាលឆ្នាំមុនហ្នឹងក៏លោកគ្រូអញ្ជើញមកក៏ភ្លៀងដែរណាវត្តស្វាយកាលថាសម្ដាយចប់ធោះភ្លៀងដែរឥឡូវនេះក៏សូមអនុញ្ញាត4 5នាទីប៉ុណ្ណឹងទេណាដើម្បីបានឱកាសលោកគ្រូវេកថាហើយក៏ចាប់អារម្មណ៍ទៅលើព្រះគាថាដែលលោកគ្រូសម្ដែងមកតាកទួងនឹងគឺការខ្មាស់បាបខ្ពើបាបស្លុតនឹងអំពើបាបហេរិអតបសម្បណ្ណាសុខធម្មសមាយតាសន្តោសប្បរិសាលោកេទេវធម្មតវុជរេគឺជាធัวដើរព្រៃណាចាស់ទុំបរមរានឹងសោតចឹងទៅតែដៃគល់ឈើណាក៏សោតដែរទៅដល់ក្រោមដើមកញូងក៏សោតដែរសោធัวដើម្បីឲ្យអមនុស្សរក្សាតាមពិតធัวហ្នឹងគឺធัวរក្សាលោកនឹងឯងចឹងហេរិនឹងអោតបៈហ្នឹងគឺថាបើអត់មានហេរិនឹងអោតបៈទេត្រូវមេត្តាក៏មិនស្គាល់កូនកូនក៏មិនស្គាល់មេត្តាហើយធម្មសញ្ញាធម្មសញ្ញាគឺលោកគ្រូអឹមរាយាក៏គាត់ឆ្លើយហ្នឹងក៏ខ្ញុំកាលឆ្លើយមុនខុសដែរណាហើយគេឆ្លើយទៅដល់ពេលគាត់ប្រកាសថាធម្មសញ្ញាគឺហេរិអោតបៈនឹងឯងព្រោះសត្វហ្នឹងអត់មានហេរិអោតបៈទេឯប្រវេអត់ស្កលម្ដាយស្កលឪពុកម៉ែអីកូននេះទេណាសัตว์មន់សัตว์ទេអីហ្នឹងណាកោកបីអីហ្នឹងអញ្ចឹងមនុស្សហ្នឹងមាននៅធម្មសញ្ញាហ្នឹងគឺធัวដែលជាទេវធัวហ្នឹងឯងហើយមានដល់ព្រមដោយអរិយនឹងអោតបៈផងតម្កល់មន់នៅក្នុងធัวសរផងកសលធัวនឹងផងហើយក៏ជាសត្វបរោះណាហើយនឹងឯងជាទេវធัวនោះអញ្ចឹងគឺថាមកធ្វើឲ្យណាអរៈទឹកហ្នឹងក៏យល់ព្រមចឹងយល់ព្រមដោយធ្លាប់ណាធ្លាប់ស្ដាប់ធ្លាប់រៀនអីហ្នឹងក៏បានបំរើព្រះ
បរមពោធិសត្វនឹងឯងណាក្រោយមកក៏បានមកសោយរាជនឹងក៏ព្រះអង្គយោយៈនឹងមកដែរតាយៈនឹងមកតាមព្រះអង្គមករកកន្លែងមួយឲ្យនៅអីចឹងទៅក៏អ្នកស្រុកអ្នកឯងបូជាយៈនឹងហើយក៏ថែរក្សានគរអីចឹងទៅហើយយើងបូជាទេវតាទេវតាបូជាតបវិញហើយមិនថាបូជាទេវតាដាច់ត្រៃសនៈគុំមិនទេតែបូជាទេវតាទៅនឹកគុណទេវតានឹងទៅតែព្រះអង្គសម្ដែងនៅក្នុងមហាប្រិនិព្វានសូត្រក៏សម្ដែងណាបើបូជាគេគេបូជាយើងវិញមេត្តាគេគេមេត្តាយើងវិញផងដែរហើយចឹងទៅក៏បកគលនឹងបាននៅសក្តិសុខដែលចម្រើនហើយតេតួងព្រះគាថាដែលលោកគ្រូជាម្ចាស់រតនាមកនេះក៏ញាតិញោមតាប់តាមវិសុលឺហើយនៅនេះមិនសូវលឺទេណាគឺព្រះអង្គសម្ដែងគឺថាក្នុងព្រះគាថានឹងមើលមិនយល់ដល់លោកគ្រូជាម្ចាស់បង្ហើបមកបានយល់ថាអូមែនអ្នកច្រើនណាគឺតេតួងនឹងសោថេនតេណាណាអញ្ចឹងក៏ព្រះគាថានឹងយើងមើលទៅលោកគ្រូបញ្យលនឹងគឺថាបុគ្គលណាដែលអក្រាកាយអ្នកកិច្ចរិយាអ្នកជាដាអ្នកបង្ការទុកសក់ទុកអីនឹងហើយនឹងដេកលើភក់អីនឹងនានាសកាមិនហាមនឹងការបរិភោគអាហារក្តីតាន់ដាក់តាន់ដេលៈសាយិកាវាដេកទៅលើផែនដីក្តីហើយត្រូវធូលីនឹងបលាក់ក្តីរយោជាលៀងអកោដេកកបធានាំងយោចាត់គូចង្ហោងនឹងក្តីសោថេនតេណាសោថេនតេនឹងបាននេះវាអត់វាស្អាតប៉ុន្តែអ្នកបដិសេធមិនស្អាតស្អំទេណាអវិតនៈកង្ខាំងគឺអត់អីសង្ស័យ8ប្រការហ្នឹងវាអត់បានវាអត់បានបំបត្តិបងណាអត់អីសង្ស័យនឹងបានទេបដិបត្តិនឹងវាខុសផ្លូវវាចម្រើនតែសកាយអតិថិណាដោយអត្តក្លេមថានិយោគអីចឹងទៅចឹងគឺសង្ស័យក្នុងពុទ្ធសង្ស័យក្នុងពធសង្ស័យក្នុងប្រសង់សង្ស័យក្នុងសិក្ខាសង្ស័យក្នុងខណ្ឌអតីតខណ្ឌអនាគតសង្ស័យក្នុងបដិចត្តមុខបារធោះវាអត់លះបងបានទេដោយបដិបត្តិខុសផ្លូវអញ្ចឹងតើតែបដិបត្តិតាមត្រូវតាមអរិយមគ្គអង្គ8នឹងឯងអានឹងបានដំណើរទៅមិនមែនដោយសារដេកដេកមិនមែនដោយសារស្អីផ្សេងផ្សេងក្រៅពីអរិយមគ្គអង្គ8នឹងទេនៅសិក្សាតាមទ្វាព្រេតជាចំណដាកាយដោយលោកម្ចាស់ដែលសួរលោកគ្រូអញ្ចឹងគឺថាបដិបត្តិធោះទៅតាមនឹងណាបដិបត្តិធោះតាមនឹងទៅគឺថាព្រះអង្គសម្ដែងនឹងគឺថាមានយោនិសានសការៈនឹងត្រូវគិតពិចារណាឲ្យដល់ការស្ដាប់នឹងឯងយោបរតោខោសៈនឹងឯងចឹងដល់បរតោខោសៈទៅបានយោនិសានសការៈនឹងកើតឡើងវាមិនកើតឡើងឯងទេវាសំខាន់គឺបរតោខោសៈហើយគឺបរតោដែលល្អគឺពុទ្ធអវាទពុទ្ធិការរបស់ព្រះអង្គសម្ដែងនឹងឯងព្រះធោះនឹងឯងព្រះធោះវិន័យនឹងណាព្រះអង្គធម្មវិន័យនឹងគឺធោះវិន័យនឹងឯងចឹងប្តីត្រៃប្រកទាំង3នឹងដែលសិក្សានឹងសិក្សាទៅបានយោនិសាមសការៈនឹងចម្រើនឡើងហើយក៏ឃើញធោទៅតាមសក្តិពេតរៀងអងរៀងខ្លួនទៅតាមនឹងទៅណានេះក៏សូមចាប់អារម្មណ៍តែប៉ុណ្្នឹងទៅសូមអនុមោទនាខ្ញុំប្រកាសណាខ្ញុំបាទឈ្មោះសែមសោមឆែមនៅភូមិស្ដុកស្ដំស្ដុកស្ដំមែនទេណាណាឃុំច្រាបស្រុកសន្ទុកខេត្តកំពង់ធំសូមលោកគ្រូមេត្តាស្រាយបំភ្លឺ1អរូបព្រំ4មាន4យ៉ាងឯង4កន្លែង4ជាន់អរូបព្រំ4មានអាការសានអញ្ចាយតនៈដល់រហូតដល់នៃសញ្ញានេះសញ្ញាយតនៈព្រំនឹងគឺតើរស់នៅបែបណាបើគ្មានរូបនោះរស់នៅតាមភពភូមិនឹងទៅអត់រូបក៏រស់បានដែរព្រះអរហន្តនៅនៃសញ្ញានេះសញ្ញាយតនៈព្រំមានចិត្ត12ដួងនៃព្រះអរហន្តផងមានមហាកិរិយា8មโนទ្វាររាវចនៈ1អរហត្តផល1និងអរូបវិបាកទី4និងអរូបាវចរកិរិយាណាប៉ណ្ណឹងឯងប៉ណ្ណឹងមាន12 10ដួងណាហ្នឹងអាចនៅបានដោយ
ដោយភូមិភពហ្នឹងវាត្រូវនៅអញ្ចឹងណាហើយតើភពតូចនិងភពធំយ៉ាងណាក៏បានភពតូចហ្នឹងបានដល់កាមាវិរៈភពបានដល់អបាយភូមិ4មនុស្សនិងទេវតាអញ្ចឹងទៅ6ជាន់ហ្នឹងហើយភពធំហ្នឹងបានដល់រូបព្រំនិងអរូបព្រំអញ្ចឹងទៅហើយគោរពទេវតាដោយមិនដាច់មិនអាចប៉ះពាល់ដល់ត្រៃត្រកុំគឺគោរពធម្មតាហ្នឹងត្រូវបូជាអីក៏បូជាទៅមិនបានចោលពុទ្ធពធប្រសងអីទៅជឿទេវតាអីទេគឺយើងគោរពគុណព្រះសម្ដេចយ៉ាស្មោទេសេកាបេតិវាសង្ឃបណ្ឌតជាតិយ៉ាសេលវធេនភោជេត្រាសញ្ញទេប្រមចារិណោយតតទេវតាអាសង្ឃអីជាដើមហ្នឹងហើយកូនចាស់ក៏ចេះច្បាស់ហើយទៅថាបើយើងបូជាទេវតាទេវតាយើងធ្វើបុណ្យនេះធ្វើបុណ្យកឋិនហ្នឹងក៏ទិសដល់ទេវតាទេវតាគេអនុមោទនាបុណ្យហើយដល់យើងបូជាគេគេបូជាយើងវិញគឺយើងមេត្តាគេគេមេត្តាវិញហើយដល់បុគ្គលណាដែលទេវតាមេត្តាហើយទេវតាតាមថែរក្សាដូចជាបុត្រថែមដូចជាដែលមេត្តាថែរក្សាបុត្រកើតអំពីទ្រូងហើយធ្វើដំណើរទៅណាសតិភតរិបសតិតិរមែងបានសេចក្តីសុខសម្ចរើនអញ្ចឹងយើងមិនទៅលះបងត្រៃរណគមឯណាយើងគាត់ទៅបូជាគុណទេវតាប៉ុណ្ណឹងទៅណាសូមអនុមោទនាមណសាធុខធុទាំងហើយគុណចាស់ពនាមសច្ចៈកាមោលុកសុខាទាំងមណសាសួរតែគុណចាស់សិក្សានៅនៃវត្តធម្មវិន័យក្នុងភូមិសាលាសន្ទុកឃុំកកស្រុកសន្ទុកខេត្តពងធំនេះតកតងនឹងយោនិសោមអ្នកសិកាទាំងប៉ុណាគឺកិរិយាធ្វើទុកក្នុងចិត្តដោយអបាយនៃប្រាជ្ញាតើធ្វើដូចម្តេចបានត្រូវតាមប្រាជ្ញាប៉ុណាគឺយោនិសោមអ្នកសិកានេះជាបាតជាបតតឋាននៃបញ្ញានឹងឯងក្នុងសព្វាសវៈសង្មរៈសោតនឹងគឺព្រះអង្គសម្ដែងយោនិសោមអ្នកសិកានឹងទាំងដែលនាំឲ្យបានសម្រេចសោតតាបត្តិផលយោនិសោមអ្នកសិកានឹងជាគតិរបស់វិបស្សនាគឺបានន័យថាព្រះអង្គទ្រង់បង្ហាញហេតុផលទាំងនៅក្នុងជីវិតរបស់យើងអត់បានដឹងថាអ្វីជាហេតុជាផលដល់ទៅព្រះអង្គសម្ដែងមកយើងធ្វើទុកក្នុងចិត្តដូចជារូបធัวនាមធัวរូបធัวនាមធัวគឺជាជីវិតយើងចាំថ្ងៃហ្នឹងដែលថាជាយើងហ្នឹងតើវាជាស្អីដល់ព្រះអង្គបង្រៀនមកធ្វើទុកក្នុងចិត្តធ្វើទុកក្នុងចិត្តទៅនេះឯងដែលនាំឲ្យកើតបញ្ញាគឺជាឧបាយនាំឲ្យកើតបញ្ញាបញ្ញាហ្នឹងគឺថាយល់ដឹងការពិតជារូបធัวជានាមធัวអាស្រ័យបច្ច័យកើតឡើងដល់អញ្ចឹងវាអត់មានទៅចាប់ប្រកាន់ហួងហែងរូបធัวនេះមធัวជីវិតយើងរាល់ថ្ងៃនឹងធម្មតាយើងភ័យខ្លាចខ្លួនយើងនឹងឯងមិនដឹងជាបានរស់នៅបានសំណុកសុខស្រួលអីយ៉ាងណាយើងត្រូវការយានីជានោះប្រៀបផ្ទឹមនឹងអ្នករតីអីចឹងទៅយើងខ្មាស់គេអីអីហ្នឹងមកពីយើងចាប់ប្រកាន់នាមរូបហ្នឹងថាខ្លួនយើងដល់តែមានបញ្ញាកំណត់ដឹងនាមរូបនាមរូបហ្នឹងគឺវាបង្ហាញសច្ចធัวប្រាប់មកអញ្ចឹងប្រាប់មកដល់បញ្ញាហ្នឹងគេប្រាប់មកថាគឺដូចថាខ្ញុំកើតពីបច្ច័យអញ្ចឹងខ្ញុំអត់មានចាំបាច់ត្រូវការហួងហែងរសារការពារខ្ញុំអីទេខ្ញុំត្រូវរលត់ទៅវិញអត់ទៅតាំងនៅក្នុងទីណាទេអត់ភ័យអត់ព្រួយអត់ខ្លាចអីទេគឺនាមរូបហ្នឹងវាប្រាប់មកអញ្ចឹងតែដូចជាពន្លឺថ្ងៃអត់មានភ័យព្រួយនឹងខ្លួនឯងបាត់ព្រះអាទិត្យទៅជាងខ្ញុំភ័យខ្លាចបាត់ខ្ញុំដែរអីអត់ទេដូចផ្លេកបន្ទោដូចអិនតនូដូចថ្ងៃបដើកូនអីចឹងវាអត់មានស្អីដែលត្រូវហួងហែងខ្លួនឯងទេសភាវៈធัวហ្នឹង
ប៉ុន្តែអាស្រ័យបច្ច័យកើតឡើងដោយផ្លេកបន្តោដោយអន្តនុដោយថ្ងៃបដើកូនដោយពលឺថ្ងៃដោយមលុកឈើដោយដុំពពុះទឹកអញ្ចឹងវាអត់មែនជាសភាវៈដែលសម្រាប់ឲ្យហួងហែងលក្ខណៈវាប្រាប់មកអញ្ចឹងចឹងពិចារណាសង្ខារធัวដោយដុំពពុះទឹកដោយថ្ងៃបដើកូនអីអីចឹងទៅដែលព្រះអង្គទ្រង់ប្រកាសសម្ដែងថាយៈថាពពុលកੰងប៉ះសេយៈថាប៉ះសេមរ័យជាកੰងអេវੰងលោកកੰងអវេខន្តੰងមជ្ឈរាជាអ្នកប៉សតិពិចារណាឃើញសង្ខារលោកនឹងដូចដុំពពុះទឹកដូចថ្ងៃបដើកូនវាទៅទេចឹងទៅនឹងឯងមជ្ឈរាជរោគបកុលនោះមិនឃើញឡើយនឹងសម្រេចព្រះរហัสប្រមាណ500អង្គចឹងទៅនឹងគឺរបៀបដែលលោកចម្រើនវិបស្សនាពិចារណាសង្ខារធัวឃើញឲ្យតែឃើញនាមរូបអាស្រ័យបច្ច័យកើតឡើងទាំងនឹងឯងដែលធ្វើឲ្យបញ្ញានឹងចូលទៅក្នុងពលវៈវិបស្សនាចាប់ផ្ដើមនាមរូបដែលអាស្រ័យបច្ច័យកើតឡើងនឹងវានៅក្នុងតរុណវិបស្សនាដល់អញ្ចឹងបានដឹកនាមរូបនឹងឯងអាស្រ័យបច្ច័យកើតឡើងវាអត់មានខ្លួនឯងតាំងនៅឋិតនៅទេវាអាស្រ័យបច្ច័យកើតឡើងមែនប៉ុន្តែដល់ទៅរលត់អត់មានតាកទួងនឹងបច្ច័យទេមិនមែនបច្ច័យឲ្យរលត់ទេបច្ច័យគ្រាន់តែឲ្យកើតទេបច្ច័យតាមបច្ច័យទៅអ្វីដែលកើតពីបច្ច័យវាជាសង្ខារធัวរលត់ទៅតាមសាមញ្ញលក្ខណៈវិបរិណាមលក្ខណៈអញ្ចឹងបច្ច័យនឹងជួនកាលរលត់ទៅមុនហើយដូចជាចិត្តនាំឲ្យកើតរូបអីចឹងតែរូបគេមានអាយុបើគេរលត់ទៅតាមក្រោយជួនកាលក៏ចិត្តអាស្រ័យវត្ថុរូបកើតឡើងចឹងវត្ថុរូបមិនតន់រលត់ផងចិត្តត្រូវរលត់ទៅមុនណាពីព្រោះជានិយាមធัวអញ្ចឹងបានថាអ្វីដែលកើតពីបច្ច័យមិនមែនរលត់ទៅដោយបច្ច័យទេដោយអំណាចអនិច្ចំសង្កតំបដិច្ចសមុបន្នំខយៈធម្មំវយៈធម្មំវិរៈកធម្មំនិរោធធម្មន្តិគឺធัวដែលកើតពីបច្ច័យមកវាមាន7យ៉ាងព្រះអង្គសម្ដែងក្នុងបីដកលេខ31ពីបដិច្ចសមុបន្នំធัวនិងបដិច្ចសមុបន្នំធัวនោះបដិច្ចសមុបន្នំធัวគឺព្រះអង្គប្រកាសពីបច្ច័យព្រះអង្គត្រាស់ដឹងក្តីមិនត្រាស់ដឹងក្តីគឺបច្ច័យវាមានអញ្ចឹងហើយធัวដែលកើតពីបច្ច័យហ្នឹងហៅថាបដិច្ចសមុបន្នំធัวហ្នឹងព្រះអង្គប្រកាសអនិច្ចំសង្កតំបដិច្ចសមុបន្នំខយៈធម្មំវយៈធម្មំវិរៈកធម្មំនិរោធធម្មន្តិ7ហ្នឹងនឹងឯងហើយបើកន្លែងណាដែលព្រះអង្គទ្រង់សម្ដែងថាធัวទាំងឡាយដែលអាស្រ័យបច្ច័យកើតឡើងហើយរលត់អស់ទៅព្រោះអស់បច្ច័យនឹងគឺព្រះអង្គប្រកាសអំពីនិរោធសច្ចៈអវិជ្ជាយត្វេវអសេសវិរិយកិនិរោធាសង្ខារនិរោធោនិរោធានិរោធោទាំងអស់នឹងគឺជាទុក្ខនិរោធៈអរិយសច្ចៈនិរោធនឹងគឺអនុបបាទនិរោធនិរោធព្រោះមិនមានការកើតឡើងព្រោះមិនមានបច្ច័យនឹងឯងចឹងចឹងគឺអ្វីអ្វីដែលកើតពីបច្ច័យវានិរោធទៅដោយទំនៀមរបស់សង្ខារធัวហ្នឹងវាអត់មានខ្លួនឯងតាំងនៅឋិតនៅទេចឹងដល់ទៅពេលសមៈសណញ្ញានកើតឡើងវាឃើញធัวទាំងឡាយមិនទៀងជាទុកដោយសភាវៈខ្លួនឯងចឹងនឹងឯងបានដឹងថាធัวនឹងឯងមិនគួរប្រកាន់មិនគួរហួងហែងហ្នឹងបានយល់ពុទ្ធិកាដែលព្រះអង្គសម្ដែងថាសัพពេធម្មានិលង្ងអភិនិវេសាយាតិធัวទាំងឡាយទាំងពួងមិនគួរដល់ការប្រកាន់ដោយទិដ្ឋិដោយតណ្ហាមិនគួរមានអភិនិវេសៈហ្នឹងមកពីធัวហ្នឹងវាប្រាប់មកអញ្ចឹងទៀតប្រាប់មកដូចគុណចាស់មុនហាលថ្ងៃអីចឹងឃើញសមោលអញ្ចឹង
ហើយប្រគុណចាស់ដឹងថាសមោលហ្នឹងវាអត់សម្រាប់ឲ្យយើងហួងហែងទេវាអត់ថាកុំឲ្យមន់ទាអីដើរលើសមោលកុំឲ្យពៀលើរបស់ស្មោកក្រោកអីអីចឹងទៅហើយឈួហាលថ្ងៃរហូតទៅកុំឲ្យចូលមកលុបព្រោះសមោលហ្នឹងជាខ្លួនយើងអាហ្នឹងឯងយើងដឹងយើងមានតែហួងហែងសមោលហ្នឹងឯណាលើកលែងតែក្មេងនឹងងងម្ល៉េះហើយត្រូវហួងហែងសមោលថាខ្លួនឯងមន់ទាកែឆ្មាដើរជន់លើគប់កវែងស្លាប់សัตว์នឹងអស់ការពៀកុំឲ្យពៀលើបលាពៀលើទីស្មោកក្រោកអីអីចឹងទៅវាត្រូវទុកត្រូវរំបាក់ត្រូវឈួហាលថ្ងៃរហូតអត់ហ៊ានចូលមកលុបទេដល់ពេលយប់ភ័យព្រួយកើតទុកទៅរងចាំដល់ទៅពេលថ្ងៃរះនឹងទៅឈួហាលថ្ងៃទៀតទៅព្រោះហួងហែងសមោលនឹងព្រៀបព្រៀបក្មេងល្ងងហ្នឹងយ៉ាងណារឿងអវិជ្ជាហ្នឹងអញ្ចឹងថាការដែលមិនដឹងនាមរូបហ្នឹងធ្វើឲ្យចាប់ប្រកាន់នាមរូបដែលកើតពីបច្ច័យហ្នឹងដោយក្មេងល្ងងហួងហែងសមោលអញ្ចឹងកើតទុកលំបាកការពៀប្រកែប្រកាន់ខ្លួនឯងហ្នឹងណាណាថាអីតាណាធ្វើអីហ្នឹងខឹងស្អប់មួម៉ៅក្តៅក្រហាយបទុះតតបទៅកើតទៅជាកម្មដែលជាអភិសង្ខារនឹងឯងព្រោះហេតុតែហួងហែងនាមរូបហ្នឹងដល់ទៅវិបស្សនាដឹងនាមរូបដូចយើងដឹងសមោលអញ្ចឹងដូចយើងដឹងសមោលហើយយើងអត់ខ្វល់យើងអត់ហួងហែងយើងអត់កើតទុកនឹងសមោលអញ្ចឹងពេលយើងចូលមកលុបចូលអញ្ចឹងយើងមានភ័យថាអុយខ្លួនខ្ញុំទៅណាហើយអីអញ្ចឹងយើងអត់មានភ័យព្រួយអត់មានខ្លាចអត់មានហួងហែងអត់មានរួអីទុកដាក់ឲ្យសមោលសំមាសប្រាក់លុយកាក់ទ្រព្យសម្បត្តិទុកឲ្យសមោលអីអត់ទេយ៉ាងណាមិញវិបស្សនាដែលឃើញនាមរូបហ្នឹងអញ្ចឹងធានអស់ការប្រកាន់អស់ការហួងហែងអញ្ចឹងទៅបានរំលត់ឆន្ទរាគៈនេះឯងជាបដិបទាទៅកាន់ព្រះនិព្វានហ្នឹងគឺតេតួងនឹងការដែលស្ដាប់នៅប្រធัวព្រះអង្គហើយធ្វើទុកក្នុងចិត្តតាមសេចក្តីនៃប្រធัวហ្នឹងនឹងហៅថាយោនិសោមអ្នកចការៈហើយហើយបានឲ្យកើតសម្មាទិដ្ឋិគឺបញ្ញាហ្នឹងសម្មាទិដ្ឋិបរិយាវាំងហ្នឹងស្ទុះនាំមកអរិយមគ្គជាលោកតរៈកើតឡើងហ្នឹងអញ្ចឹងបានសម្មាទិដ្ឋិហ្នឹងមានមួយបរតោខោសៈយើងស្ដាប់ដោយល្អហើយពីរគឺថាអង្គប្រកបខាងក្នុងគឺយោនិសោមអ្នកចិការនេះបាននាំឲ្យមានសមាធិហ្នឹងហើយទី2តើយើងត្រូវសិក្សានៅសភាវៈធัวឯណាដែលឲ្យយើងអស់នៅសេចក្តីសង្ស័យក្នុងចិត្តបានសភាវៈធัวគឺរៀងរៀងព្រះអង្គរៀងរៀងខ្លួនហ្នឹងចឹងកាយវេទនាចិត្តធัวហ្នឹងប៉ុន្តែត្រូវឲ្យបានយល់ច្បាស់ថាគ្រប់អង្គគ្រប់គ្នាគ្រប់ពេលវេលាគ្រប់ទីកន្លែងអត់មានអង្គណាអត់មានអ្នកណាដែលមានសភាវៈធัวឯណាហើយហើយព្រះអង្គអត់បានសម្ដែងក្នុងសតិប្បដ្ឋានអាហ្នឹងយើងស្ដាប់ឲ្យបានអញ្ចឹងណាអត់មានសភាវៈធัวអង្គណាអ្នកណាដែលព្រះអង្គមិនបានប្រកាសឲ្យដឹងក្នុងសតិប្បដ្ឋានសោតណាដោយបទថាបជានិតិនេះថាឲ្យដឹងដឹងស្អីដឹងស្អីដឹងស្អីក្នុងកាយវេទនាចិត្តធัวមហាសតិប្បដ្ឋានសោតហ្នឹងណាឲ្យយើងយល់ថាធัวដែលព្រះអង្គសម្ដែងឲ្យដឹងហ្នឹងរៀងរៀងព្រះអង្គរៀងរៀងខ្លួនមិនមែនយើងថាអីខ្ញុំអត់មានធัวហ្នឹងខ្ញុំទៅបានពីណាមកខ្ញុំទៅកន្លែងនេះខ្ញុំទៅកន្លែងនោះអីគឺមិនឲ្យយើងសង្ស័យកន្លែងហ្នឹងទេត្រូវឲ្យច្បាស់ថាអ្នកណាក៏ដោយអ្នកណាក៏ដោយមានប៉ុណ្ណាគឺប៉ុណ្ណឹងអត់មានចេះខ្វះទេមានប៉ុណ្ណាគឺប៉ុណ្ណឹងឲ្យដឹងតែធัวប៉ុណ្ណឹងឯងតាមសេចក្តីពិតមិនមែនជាខ្លួនយើងតែប្រធានមិនមែនទៅរួអីឲ្យយើងបានទេតែដឹងរៀងរៀងព្រះអង្គរៀងរៀងខ្លួនហ្នឹងមានប៉ុណ្ណាគឺធัวប៉ុណ្ណឹងឲ្យច្បាស់ថាមិនមែនជាខ្លួនយើងទៅមិនចាប់មិនប្រកាន់ទៅវាត្រូវរំលត់នៅតណ្ហាអញ្ចឹងសេចក្តីហ្នឹងយើងស្ដាប់ណងទៀតថាគ្រប់ព្រះអង្គគ្រប់គ្នាអត់មានអង្គណាអត់មានអ្នកណា
ដែលថាមានធัวអីក្នុងជីវិតរាល់ថ្ងៃហើយហើយព្រះអង្គអត់បានសម្ដែងឲ្យដឹងក្នុងសតិប្បដ្ឋានសូត្រអត់មានទេអញ្ចឹងការដែលយើងយល់អញ្ចឹងបញ្ជាក់ក្នុងន័យអីបញ្ជាក់ក្នុងន័យថាធัวដែលព្រះអង្គសម្ដែងឲ្យយើងដឹងហ្នឹងគឺជីវិតប្រកដីនេះឯងអាហ្នឹងសំនួរដែលថាតើយើងត្រូវសិក្សានៅសភាវៈធัวឯណាហ្នឹងគឺឲ្យច្បាស់កន្លែងហ្នឹងជីវិតយើងរាល់ថ្ងៃហ្នឹងឃើញហ្នឹងឮហ្នឹងសោយសោកសោយទុកហ្នឹងស្គាល់នៅនេះស្គាល់នៅនោះហ្នឹងស្រឡាញ់ស្អប់ហ្នឹងទាំងអស់ហ្នឹងឯងគឺព្រះអង្គសម្ដែងឲ្យដឹងនៅធัวហ្នឹងទៅមើលក្នុងសតិប្បដ្ឋានគឺសត្វតែជាធัวដែលយើងមានរាល់ថ្ងៃហ្នឹងក្រាន់តែព្រះអង្គសម្ដែងគូបសរុបគ្រប់អង្គគ្រប់គ្នាទាំងអស់ទៅបញ្ចូលទៅក្នុងសតិប្បដ្ឋានសូត្រហ្នឹងអាហ្នឹងឲ្យជ្រាបថាគ្រប់អង្គគ្រប់គ្នាអ្នកណាមានបណ្ណាគឺប៉ុណ្ណឹងព្រោះនេះមិនមែនទៅរួអីឲ្យយើងទេក្រាន់តែដើម្បីឲ្យដឹងបរមត្តធัวតាមសេចក្តីពិតហើយអភិនិវេសៈហ្នឹងឯងទាំងគឺសេចក្តីដែលប្រកាន់ដោយតណ្ហានិងទិដ្ឋិនឹងត្រូវលះបង់ទៅព្រះអង្គសម្ដែងថានេលៀងថាមិនគួរហ្នឹងនេលៀងអភិនិវេសាយាតិហ្នឹងមិនគួរប្រកាន់ថាជារបស់មមមួនមិនគួរប្រកាន់ដោយតណ្ហានិងទិដ្ឋិហ្នឹងម្ល៉េះហើយវាមានយើងខ្វះអីទៀតព្រោះនេះមិនមែនតែរੂឲ្យយើងទេតែត្រូវដឹងធัวដែលមានក្នុងជីវិតប្រចាំថ្ងៃគ្រប់ព្រះអង្គគ្រប់គ្នាហ្នឹងមិនមែនជាតួខ្លួនយើងហើយស្រេចរូបធัวនាមធัวដែលអាស្រ័យបច្ច័យកើតឡើងរូបអាស្រ័យនាមនាមអាស្រ័យរូបមិនមែនគួរហួងហែងអញ្ចឹងគឺជាការដែលមានប្រហប្រតិយមានចិត្តប្រព្រឹត្តទៅដោយសេចក្តីសុខស្ងប់រស់នៅដោយការមិនប្រកាន់រស់នៅដោយការមិនហួងហែងរស់នៅដោយការមិនខ្វល់មិនរវល់មិនភ័យនេះឯងទេដែលជាការរស់នៅដ៏ប្រសើរដោយតែគុណចាស់សួរមកទៀតថាមនុស្សត្រូវមានធัวអ្វីដែលជាគ្រឿងត្រួតត្រងនៅជីវិតហើយមានប្រមាណយ៉ាងទាំងហ្នឹងឯងសូមឲ្យគ្រូជួយអធិប្បាយធัวដែលសម្រាប់ត្រួតត្រងជីវិតរបស់យើងមាន5ដែលព្រះអង្គទ្រង់សម្ដែងអត្តសម្មាបនិធិប្រែមកថាតម្កល់ខ្លួនដោយប្រពៃហ្នឹងគឺបានដីថាត្រូវតម្កល់ខ្លួនក្នុងធัว5យ៉ាងដែលព្រះអត្តកថាមង្គលសូត្របានបញ្យល់ហ្នឹង1សទ្ធាណា2សិល3សត្តៈការស្ដាប់ការសិក្សារៀនសូត្រហ្នឹង4ចាគៈ5បញ្ញាអញ្ចឹងគឺថាធัว5ប្រការនេះឯងដែលត្រួតត្រងជីវិតមនុស្សយើងឲ្យបានមង្គលដល់ឥដាមឲ្យបានប្រសើរហើយមង្គលដល់ឥដាមនេះមានសេចក្តីសុខក្នុងបច្ចុប្បន្នហើយនាំឲ្យមានសេចក្តីសុខក្នុងបរលោកនិងជាឧបនិស្សយបច្ច័យនៃលោកកតរៈធัวទៀតផងទាំងសូមអនុមោទនាប៉ុណ្ណាអញ្ចឹងប៉ុណ្ណឹងដោយក្តីជ្រះថ្លាហើយយើងនឹងបានវេទៅលោកគ្រូអាចារ្យវេកឋិនទានបាយសង្ឃទៅណាឯណាលោកគ្រូអាចារ្យណាឯណាទៅណាទៅណាហ្នឹងហើយមិញរៀបចំវេហើយហ្នឹងហើយមកណាអញ្ជើញណានាំវេទៅណាសូមអនុមោទនាកឋិនទានទាំងបានសម្រេចដោយចេតនាជ្រះថ្លាក្នុងថ្ងៃហ្នឹងវេថ្វាយសង្ឃទាំងលោកព្រះអង្គគ្រប់គ្នាដែលបានពេញបណ្ឌកសលដើម្បីជាឧបនិស្ស័យត្រួតត្រងពុទ្ធសាសនាផ្នែកខាងព្រះវិន័យដែលជាឫសគល់ដែលជាអាយុនៃពុទ្ធសាសនាយើងបានចូលរួមយ៉ាងរីករាយជ្រះថ្លាអស្ចារ្យណាស់ដើម្បីពុទ្ធសាសនាតាំងនៅរហូត5000ព្រះវស្សាទាំងសូមគោរពជើញណា